្រួសារធ្វើចតាលិស័កទទួលគ្រឿងឧបភោគពីព្រះសហគមន៍តំណាងគ្រីបរិស័ទព្រះសហគមន៍ចំការទៀងព្រះវិហារសន្តិមារីញញឹមឃុំគូស្រុកត្រាំកក់ខេត្តតាកែវដឹកនាំដោយលោកអភិបាលអូលីវីយេឈ្មិតហាសលេជាអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញបានចុះអញ្ជើញសួរសុខទុក្ខក្រុមគ្រួសារដែលកំពុងជាប់ចតាលិស័កចំនួន6គ្រួសារដែលស្ថិតនៅក្នុងភូមិត្រពាំងព្រិញឃុំគូស្រុកត្រាំកក់ខេត្តតាកែវកាលពីថ្ងៃទី6ខែមេសាឆ្នាំ2021នេះនៅក្នុងកិច្ចចុះសួរសុខទុក្ខនេះលោកអភិបាលអូលីវីយេក៏បានផ្ដល់អនុសាសន៍ដើម្បីលើកទឹកចិត្តនិងណែនាំអំពីរបៀបអនាម័យការថែទាំសុខភាពនិងជូនពរដល់គ្រួសារជាប់ចាក់តាលិស័កទាំងអស់ឲ្យជៀសផុតពីជំងឺ COVID-19 និងសូមទទួលបានសុខភាពល្អជាពិសេសសូមព្រះជាម្ចាស់ប្រទានពរដល់ពួកគាត់លោកតែមនីរតនានាយកការិយាល័យកសិកម្មនៃនាយកដ្ឋានអភិវឌ្ឍក្រសួងការពារជាតិនិងជាសមាជិកក្រុមការងារថ្នាក់ជាតិចុះជួយភូមិគូសនិងភូមិចំការទៀងបានមានប្រសាសន៍សម្ដែងនៅក្តីរំភើបចំពោះកិច្ចការសប្បុរសរបស់ព្រះសហគមន៍កាតូលិកចំពោះគ្រួសារក្រីក្រលោករតនាមានប្រសាសន៍ថានេះគឺជាការលើកទឹកចិត្តពួកគាត់ដែលកំពុងធ្វើចតាលិស័កឲ្យមានកម្លាំងចិត្តកាត់បន្ថយការភ័យខ្លាចនិងមានសេចក្តីសង្ឃឹមឡើងវិញពីព្រោះអ្នកទាំងអស់នោះសុទ្ធតែជាអ្នកក្រីក្រលោកបន្ថែមទៀតថានៅក្នុងអំឡុងពេលធ្វើចតាលិស័កប្រហែលថ្ងៃមុននេះលោកអភិបាលខេត្តក៏បានចុះមកសួរសុខទុក្ខនិងបាននាំយកអំណោយមកជូនពួកគាត់ផងដែរសម្ភារៈដែលព្រះសហគមន៍បានចែកជូនដល់គ្រួសារនីមួយៗរួមមានអង្ករ50គីឡូក្រាមមាន់2ក្បាលនិងសាច់ជ្រូកមី1កេះត្រីខ1យួរស្វាយ10គីឡូទឹកសុទ្ធ1កេះពងមាន់50គ្រាប់ស្ករគ្រាប់ដូង2កញ្ចប់នំខុកឃី2កញ្ចប់ដំណាប់ស្វាយ2ប្រអប់គ្រឿងទេស1ចំនួននិងថវិកាចំនួន100,000រៀលក្រៅពីក្រុមគ្រួសារទាំង6នេះលោកអភិបាលអូលីវីយេក៏បានជូនម៉ាស់អាកុលសម្ភារៈអនាម័យមួយចំនួននិងថវិកាដល់អាជ្ញាធរភូមិនិងប៉ុស្តិ៍រដ្ឋបាលឃុំគូសដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 ផងដែរ។